ាទនេះបងប្អូនបាទមើលយើងមកមើលកង្កែបបាទនេះវាតោងជើងបាទនេះយ៉ាតោងតោងវាអត់ឡើងទៅដេកកោកវិញដេញឲ្យវាឡើងទៅទឹករកនេះនេះនេះវាតោងជើងជាមួយខ្ញុំចុះដេញមានតិចហើយមើលឃើញច្បាស់នេះមកមកកាមេរ៉ាត្រូវអីបើអានេះជូតកាមេរ៉ាខ្ញុំវិញចុះទៅណាចេះមកដល់នេះវាចម្លែកផ្លែកភ្នែកមកបាទអោខ្ញុំមួយទៀតឈ្មោះឈ្មោះនេះប្រចគូនេះក៏អោខ្ញុំដែរមានដល់ល្មិចនេះអោខ្ញុំច្រើនអោអត់អោខ្ញុំនេះអត់មកស្ពីមដល់មើលអោអត់ប្លែងទេបាទว้าอันนี้นี่กันจังนะฮะจ่ายตึกๆให้ទៀតលោកខ្ញុំអោគ្នាទៀតខ្ញុំគណៈបាត់នេះអោគ្នាធ្លាក់ពងខូចអស់